ពិតជាគួរឲ្យអស់សំណើចមែនធ្វើអីយើងមិនកើតមែនហើយមើលចោះហើយពិតជាគួរឲ្យខឹងមែនខឹងខ្លាំងណាស់ណែពួកអាកឯងចង្រៃយើងនឹងឲ្យពួកឯងខ្សែទាំងអស់ពួកឯងបាននាំរឿងដាក់ខ្លួនហើយតើនាំរឿងយ៉ាងម៉េចទៅលោកមេក្រុមគេនោះធ្វើអីយើងមិនបានផងហ្នឹងពួកមនុស្សគឺគ្រោះថ្នាក់ណាស់ពេលនេះគេមិនអាចធ្វើអីយើងបានតែគេនឹងរកវិធីមកធ្វើយើងឲ្យតតែបានហាមនុស្សនេះមានអាវុធពិសេសដើម្បីកម្ចាត់យើងហើយពួកយើងឆាប់នាំគ្នារត់ទៅរឿងក្អែកចង្រៃមានរឿងមួយដំណាលថាមានបរិសជាកសិករម្នាក់បានរកត្រីយ៉ាងច្រើនគាត់បានវះងៀតយកទៅហាលថ្ងៃនេះរកត្រីបានច្រើនមែនអញ្ចឹងហើយយើងអាចទុកឆីនៅថ្ងៃក្រោយបានមានក្អែកមួយក្រុមកំពុងតែជជែកគ្នារកចំណីតើថ្ងៃនេះយើងត្រូវរកចំណីនោះឯណាទៅថ្ងៃនេះខ្ញុំឃើញបរិសកសិករម្នាក់ដែលរកត្រីបានច្រើនណាស់គាត់ម្នាក់ឯងអញ្ចឹងមិនអាចឆីអស់ទេអញ្ចឹងគាត់ច្បាស់ជាវះងៀតហាលហើយបើអញ្ចឹងពិតជាល្អណាស់ពួកយើងនាំគ្នាទៅពពួកក្អែកបានទៅរកផ្ទះកសិករនោះហើយពិតជាបានឃើញត្រីកំពុងតែហាលពិតមែនពិតជាល្អណាស់ពួកយើងឆាប់នាំគ្នាពំយកម្នាក់មួយទៅពួកក្អែកបានពំត្រីងៀតរបស់កសិករអេណែពួកអាក្អែកចង្រៃហើយពិតជាយ៉ាប់មែនមិនបានជាមានក្អែកច្រើនម្លេះប៉ុន្មានថ្ងៃក្រោយមកកសិករនៅតែហាលត្រីងៀតដដែលហើយក៏ត្រូវពួកក្អែកពំយកទៅទៀតណែអាពួកក្អែកនេះគិតចាំតែយករបស់គេឆីហ្មងអីបើហាលបែបនេះគ្មានអីឆីទេគិតធ្វើយ៉ាងម៉េចទៅអូនឹកឃើញហើយមានតែយកទ្រុងមកការពារក្អែកគិតរួចហើយកសិករក៏បានយកទ្រុងមួយមកដាក់ការពារត្រីងៀតពេលនេះមានទ្រុងដ៏រឹងមាំមួយការពារចំណីរបស់យើងហើយតើយើងគិតធ្វើយ៉ាងម៉េចទៀតទៅបើតាមមើលទៅទ្រុងនេះដូចជាមានកន្លឹះមួយសម្រាប់បើកបានមែនហើយតែកន្លឹះនឹងយើងធ្វើយ៉ាងម៉េចទើបអាចបើកបានមិនអីទេចាំខ្ញុំទៅរកមើលសិនថាតើអាចបើកបានឬអត់ក្អែកបានរកកន្លឹះដើម្បីបើកយកចំណីចេញហើយពួកយើងឆាប់នាំគ្នាទៅពួកក្អែកបានដោះកន្លឹះនោះហើយក៏បានពំយកត្រីងៀតទៅអស់ទៅអីពិតជាគួរឲ្យខឹងណាស់ខឹងខ្លាំងមែនទែនហ្មងនេះខំដាក់ទ្រុងប៉ុណ្្នឹងហើយនៅតែពួកវាបើកបានទៀតតាមមើលពួកវាសិនថាតើពួកវារស់នៅឯណាកសិករបានតាមក្អែកទៅដល់សំបុកពួកឯងនៅទីនេះសោះចាំមើលទៅយើងនឹងគប់ក្បាលពួកឯងឲ្យខ្សែជីវ៉ាកសិករបានគប់ទៅពួកក្អែកតែមិនត្រូវនោះទេភ្លាមនោះស្រាប់តែក្អែកបានហើរពីលើក្បាលនិងជុះអាចដាក់លើក្បាលរបស់កសិករហើយពិតជាគួរឲ្យខឹងមែនខឹងខ្លាំងណាស់ណែពួកអាក្អែកចង្រៃយើងនឹងឲ្យពួកឯងខ្សែទាំងអស់កសិករបានដើរចេញទាំងកំហឹងពិតជាគួរឲ្យអស់សំណើចមែនធ្វើអីយើងមិនកើតមែនហើយមើលចោះភ្លាមនោះក៏មានក្អែកមួយក្បាលដែលជាមេក្រុមបានហើរមកណែពួកឯងតើមានរឿងអ្វីហ្នឹងបាទលោកមេក្រុមគឺមានមនុស្សម្នាក់មករករឿងពួកយើងហេតុអ្វីបានជាគេមករករឿងយើងទៅវិញ
ក្អែកបានប្រាប់ពីដំណើររឿងអូការពិតចឹងទេពួកឯងបាននាំរឿងដាក់ខ្លួនហើយតើនាំរឿងយ៉ាងម៉េចទៅលោកមេក្រុមគេនោះធ្វើអីយើងមិនបានផងហ្នឹងពួកមនុស្សគឺគ្រោះថ្នាក់ណាស់ពេលនេះគេមិនអាចធ្វើអីយើងបានតែគេនឹងរកវិធីមកធ្វើយើងឲ្យតទៅបានបើអញ្ចឹងពួកយើងនឹងមានគ្រោះថ្នាក់ហើយមែនទេមែនហើយយើងត្រូវតែប្រយ័ត្នខ្លួនទាំងអស់គ្នាហើយឈប់ទៅលួចរបស់គេទៀតទៅពួកខ្ញុំយល់ហើយកសិករកំពុងតែដើរតាមផ្លូវក៏ជួបនឹងបុរសម្នាក់កំពុងតែបាញ់ព្រួញអេបុរសម្នាក់នេះមានជំនាញខាងបាញ់ព្រួញទេតើគេអាចបាញ់ព្រួញបានកម្រិតណាទៅសួស្តីលោកបងតើលោកបងមានជំនាញបាញ់ព្រួញកម្រិតណាទៅខ្ញុំមានជំនាញអាចបាញ់ព្រួញឲ្យចំគោលដៅក្នុងចម្ងាយ 1000 ម៉ែត្របើអញ្ចឹងតើអាចបាញ់សត្វក្អែកត្រូវទេ ត្រឹមសត្វក្អែកខ្ញុំអាចបាញ់ត្រូវបានយ៉ាងងាយម្នាក់នេះមានជំនាញខាងបាញ់ព្រួញខ្លាំងណាស់យើងគួរប្រើគេដើម្បីកម្ចាត់ក្អែកទាំងនោះចោលលោកបងខ្ញុំចង់ឲ្យលោកបងជួយកម្ចាត់សត្វក្អែកចេញឲ្យអស់ហេតុអ្វីបានជាលោកចង់ឲ្យខ្ញុំកម្ចាត់សត្វក្អែកទៅវិញដោយសារតែសត្វក្អែកជាសត្វចង្រៃពួកវាមានរូបរាងខ្មៅទាំងអស់ភាពខ្មៅគឺជាភាពអាក្រក់អូពិតមែនទេអញ្ចឹងខ្ញុំនឹងកម្ចាត់ពួកក្អែកចោលទាំងអស់ដោយមិនឲ្យសល់ឡើយមានលោកបងជួយមនុស្សលោកច្បាស់ជារស់នៅយ៉ាងសុខសាន្តហើយកុំភ័យអីរឿងប៉ុណ្ណឹងនោះក្អែកទាំងអស់នឹងដាច់ពូជមិនខានអ្នកបាញ់ព្រួញបានទៅរកក្អែកមើលចុះនោះគឺជាមនុស្សទេតើគេមករកយើងដើម្បីអ្វីទៅតិចគេមករកយើងដើម្បីសងសឹកទេដឹងតែយើងមិនដែលមានទំនាស់អ្វីនឹងគេឡើយយើងគួរតែប្រយ័ត្នខ្លួនទៅគេមកនេះដូចជាមិនមានបំណងល្អទេអ្នកបាញ់ព្រួញបានបាញ់ទៅក្អែកមនុស្សនេះមានអាវុធពិសេសដើម្បីកម្ចាត់យើងហើយពួកយើងឆាប់នាំគ្នារត់ទៅក្អែកបាននាំគ្នារត់គេចហើយក្អែកជាច្រើនត្រូវបានអ្នកបាញ់ព្រួញបាញ់សម្លាប់យ៉ាងម៉េចទៅហើយពួកឯងមិនខ្លាំងទៀតទៅនេះហើយជាលទ្ធផលដែលពួកឯងមកលួចរបស់យើងថែមទាំងឌឺដងដាក់យើងទៀតមិនហើយយ៉ាងម៉េចដែរលោកបងអ្វីដែររបស់ខ្ញុំអូយលោកបងពិតជាពូកែមែនឥឡូវមិនឃើញមានសត្វក្អែកទៀតឡើយតែក្អែកនៅមិនទាន់អស់ទេដោយសារតែពួកវារត់អស់ហើយបាទបងគួរតែកម្ចាត់វាឲ្យអស់ទៅកុំឲ្យវាមានទៀតឃើញប៉ុណ្ណាកម្ចាត់ប៉ុណ្ណឹងបងកុំបារម្ភអីខ្ញុំមិនឲ្យនៅសល់នោះទេភ្លាមនោះក្អែកដែលជាមេក្រុមបានហើរមកមិនបានជាក្អែកជាច្រើនត្រូវគេសម្លាប់អញ្ចឹងនោះមានក្អែកមួយក្បាលមកទៀតហើយលោកបងកុំភ័យវារត់មិនរួចទេអ្នកបាញ់ព្រួញបានបាញ់ទៅមេក្រុមរបស់ក្អែកតែមិនត្រូវនោះទេហើយមិនបានជាលោកបងបាញ់មិនត្រូវអញ្ចឹងពិតជាចម្លែកណាស់ខ្ញុំបាញ់ព្រួញមិនដែលខុសទេដោយសារតែក្អែកនេះសំណាងហើយមើលទៅបាញ់ឲ្យអស់ទៅលោកបងកុំទុកវាឲ្យសោះពួកវាចង្រៃណាស់ហើយក្អែកក៏បានហើរទៅបាត់ទៅមេក្រុមរបស់ក្អែកក៏បានហើរទៅដល់កន្លែងមួយរំពេចនោះក៏មានក្អែកមួយក្បាលដែលត្រូវព្រួញបានហើរមកតើអីយ៉ាងម៉េចហើយហ្នឹងលោកមេក្រុមគ្នារបស់ពួកយើងបានស្លាប់អស់ជាច្រើនហើយតើមានរឿងអ្វីទៅគឺមានមនុស្សម្នាក់ដែលជាអ្នកបាញ់ព្រួញសម្លាប់ពួកយើង
ហើយពួកយើងមិនដែលមានគំនុំនឹងគេទេបើមិនមានគំនុំទេហេតុអីបានជាគេមកសម្លាប់យើងអញ្ចឹងខ្ញុំក៏មិនដឹងដែរគេដើរបាញ់ពពួកក្អែកទាំងអស់បើអញ្ចឹងទៀតមិនយូរទេពួកយើងនឹងស្លាប់ទាំងអស់គ្នាមិនខានខ្ញុំត្រូវទៅរកវិធីដើម្បីទប់ស្កាត់រឿងនេះលោកមេក្រុមខ្ញុំលាទៅសិនហើយសូមឲ្យឯងទៅឲ្យបានសុខមិនបានជាបរិសម្នាក់នោះមកសម្លាប់ពពួកក្អែកដូចជាយើងអញ្ចឹងប្រហែលជាត្រូវកសិករនោះបោកបញ្ឆោតហើយខ្ញុំទៅរកវិធីដោះស្រាយរឿងនេះមេក្រុមក្អែកក៏បានហើរទៅរកអ្នកបាញ់ព្រួញអាយ៉ាវានេះមករកយើងហើយតើមិនចាំបាច់ឲ្យយើងទៅរកឯងទេហេកិច្ចលឿនក្រនបើលោកបងមើលទៅក្អែកនេះវាដូចជាឬដាក់បងណាវាមិនរត់ទៅណាទេចម្លែកណាស់សត្វផ្សេងនាំគ្នារត់គេចពីព្រួញរបស់ខ្ញុំតែក្អែកនេះមិនរត់ទៅណាសោះវាឌឺដងដាក់លោកបងនឹងណាវាគិតថាលោកបងបាញ់វាមិនត្រូវអ្នកបាញ់ព្រួញបានព្យាយាមបាញ់ទៅមេក្រុមក្អែកតែបាញ់មិនត្រូវនោះទេបើខ្ញុំនៅតែបែបនេះទៀតគេច្បាស់ជាបាញ់ព្រួញត្រូវខ្ញុំស្លាប់មិនខានទេគិតរួចហើយមេក្រុមក្អែកក៏បានហើរចេញទៅនោះវារត់បាត់ទៅហើយលោកបងប្រហែលជាក្អែកនេះចង់ប្រាប់អ្វីដល់ខ្ញុំហើយមើលទៅវាមិនចង់ប្រាប់អីលោកបងទេវាគ្រាន់តែឌឺដាក់លោកបងទេតើបងកុំយល់ច្រឡំអីមេក្រុមក្អែកបានហើរទៅជួបនឹងលោកតាអេសីតើឯងមានអ្វីចង់និយាយជាមួយយើងមែនទេអូយើងយល់ហើយលោកតាអេសីបានឲ្យផ្លែឈើទៅក្អែកនោះបានបរិភោគហើយក៏អាចនិយាយបានខ្ញុំអាចនិយាយបានហើយពិតជាល្អមែនឯងឆាប់ទៅបើមិនចឹងទេពួកឯងនឹងបាត់បង់អស់មិនខានទេខ្ញុំកណាសូមអរគុណលោកតាណាខ្ញុំកណាសូមលាលោកតាទៅសិនហើយក្អែកក៏បានហើរទៅរកអ្នកបាញ់ព្រួញជប់សិនលោកហេតុអ្វីបានជាលោកចង់សម្លាប់ពួកយើងដូច្នេះអូមិនបានជាឯងចេះនិយាយបែបនេះលោកបងក្អែកនេះប្រហែលជាក្អែកបិសាចហើយមើលទៅបានជាវាចេះនិយាយដូច្នេះមែនហើយតើឯងជាបិសាចមែនទេខ្ញុំមិនមែនជាបិសាចទេដោយសារតែខ្ញុំបានឆីផ្លែឈើតែលោកតាអេសីឲ្យខ្ញុំទើបខ្ញុំចេះនិយាយអូការពិតចឹងទេសូមកុំជឿវាអីលោកបងវាអាចជាបិសាចហើយបិសាចគឺជាលោកវិញទេដែលមានចិត្តសាហាវបែបនេះលោកចង់សម្លាប់ពួកយើងទាំងអស់គ្នាពួកឯងមានពណ៌សម្បុរខ្មៅរូបរាងអប្បល័ក្ខពួកឯងគឺជាសត្វចង្រៃឲ្យតែខ្មៅគឺចង្រៃមែនទេមែនហើយឲ្យតែខ្មៅគឺចង្រៃគឺជាសភាវៈអាក្រក់ចុះរូបរាងរបស់លោកមានកន្លែងខ្លះដែលខ្មៅដែរទេសក់ក្បាលរបស់លោកចិញ្ចើមរបស់លោកតើខ្មៅទេណែរូបរាងខ្មៅមិនមែនបញ្ជាក់ពីភាពអាក្រក់ទេភាពល្អគឺចេញពីចិត្តទេតាលោកគុំគួននឹងពួកយើងដោយសារតែពួកយើងទៅលួចរបស់លោកប៉ុណ្ណោះមែនហើយដោយសារតែពួកឯងមកលួចរបស់យើងការពិតឯងមកបោកប្រាស់យើងសោះលោកមិនគួរជឿនរណាម្នាក់ដោយមិនពិចារណាឲ្យបានច្បាស់ចឹងទេពេលនេះលោកសាងកំហុសហើយឲ្យខ្ញុំសុំទោសផងខ្ញុំនឹងឈប់តាមប្រមាញ់ក្អែកទៀតហើយមនុស្សខ្លះនិយាយប្រាប់យើងរឿងអ្វីមួយគឺដើម្បីតែផលប្រយោជន៍របស់គេប៉ុណ្ណោះយើងត្រូវត្រិះរិះពិចារណាជាមុនសិន